ំគ្រប់នឹងអនុញ្ញាតបាទជំរាបសួរលោកបងប្អូនពោះប្រហមបាទអេសារីហើយបងប្អូនគៀវបាទឡុងក្លាសិកបាទប្រិមិត្តហមអេសារីហើយបង្គោលគៀវបានឡងក្លាសិកបាទWhat?、Hey.
อมบะเอสารีบาบุตรายบุกคิวขอลงปลาสัก